ការប្រកួតក្នុងប្រភេទទម្ងន់54គីឡូក្រាមនេះនឹងធ្វើឲ្យបងប្អូនទស្សនិកជនទាំងអស់ជក់ចិត្តដិតអារម្មណ៍ត្បិតជើងខ្លាំងប៉ះជាមួយនឹងជើងខ្លាំងចោះដៃខ្លាំងអត់ណាដៃក៏ខ្លាំងជើងខ្លាំងប៉ះជើងយូរជើងយូរមិនខ្មិចបាទជើងយូរគឺជើងមិនឆាប់បាទអធិស្ឋាននិយាយលេងទេបាទយើងទស្សនាការប្រកួតហើយជាយឹមលើកស្ទួយនៅវិស័យសិល្បៈគុនខ្មែរដល់អរគ្រាបើសិនមកខ្ញុំបានអត្ថាធិប្បាយលើករបួតក៏ស្គមប្រដៅគុនខ្មែរមិត្តភាពពេញដល់ប្រការណាមួយក៏សូមមេត្តាខន្តីអភ័យទោសហើយបើគិតថាពាក្យពេចន៍ខ្ញុំរៀងឌឺទីទួចសូមអធិស្ឋានផងមិនលើកទី1បាទទស្សនាការប្រកួតគូទី3ទឹកទី1បង្គោលក្រហមក្លាកោខុនឡង្គូស៊ីនបង្គោលខៀវអសាយសចវិចិត្រប៉េតរីវបាទឆ្វេងតិចតិចហ្នឹងទៅអឺធាក់ឆ្វេងដូចគ្នាធាក់ឆ្វេងតិចតិចគីឡូ54នេះគឺប្រភេទគីឡូដែលជក់ចិត្តដិតអារម្មណ៍បាទតតឆ្វេងមួយជើងបាទឆ្វេងមួយជើងហើយតតឆ្វេងខាងក្រោមតតតិចតិចបែបនេះគឺមានន័យថាយើងឈឺតិចតិចតែបើតតខ្លាំងខ្លាំងអាចបណ្ដាលឲ្យឈឺខ្លាំងខ្លាំងបាទដោយលោកមកហាក់បានជំរាបជូនហ្នឹងធាក់ឆ្វេងមួយជើងទៀតទៅបាទផ្ទះដៃផ្ទះដៃឲ្យខ្លាំងផ្ទះដៃផ្ទះដៃឲ្យខ្លាំងខ្លាំងនេះគឺមានន័យថាអឺជួយជំរុញឲ្យមានការវាយល្អមើលឡើងបាទតតឆ្វេងខាងក្រោមតិចតិចហ្នឹងទៅតាស់កង់តិចស្វាគមន៍មកគុនឡង្គូស៊ីនប៉េប៉េនេះមកល្បីណាស់បាទកាលពីលើកមុនយើងឃើញហើយឆ្វេងជើងរបស់គាត់កីឡាករចាស់វស្សាមកចាក់ខ្សែក្បាត់ប្រមាណចំនួនគុនឡង្គូស៊ីនដាក់ឡើងសម្រាកនៅនឹងហ្មងបាទបាទនុកជីបបាទនុកជីបបាទនុកជីបមកចាក់ខ្សែប្រវត្តិប្រមាណបាទ5បាទ5បាទជើងឯច IFMA 5សម័យចុះលោកមហាមកចាក់ខ្សែក្បាត់ប្រមាណដែរខ្សែក្បាត់2ដែរបាទខ្ញុំតាំងពីក្មេងមកប្រើជើង140ក្បាត់ទេបាទដូររហូតបាទឆ្វេងតតឆ្វេងអូហេបាត់ខោកតន់នេះលឿនមែនទែនរត់ទៀះជើងគុនឡង្គូស៊ីនតតស្អាតមកជើងទៀតបើកខុំទៀតអាយ៉ូហេគុនឡង្គូស៊ីនគាត់គេហៅថាបានទឹកចិត្តមួយនៅពេលដែលគាត់បង្ក្រាបបានមកចាក់ខ្សែក្បាត់ប្រមាណចំនួនតែគេល្បីខ្លាំងមកប្រមាណគុនឡង្គូស៊ីនគុនឡង្គូស៊ីនដាក់ឡើងឲ្យសម្រាកផ្លូវបាទតតស្ដាំតែប៉ះជាមួយនឹងអូសាយសចវិចិត្រប៉េរីវក៏យើងមិនបានមើលងាយគេក៏មានន័យថាយើង respect ការប្រកួតហើយ game របស់យើងលេងដោយ fair play មានពាក្យមួយជាពាក្យអន្តរជាតិថា say no to the racism គ្មានទេការរើសអើងពូជសាសន៍បាទធាក់មួយជើងទៀតចូលភ្លឺតតឆ្វេងមួយជើងបាត់ខុំកែសមងអូស្អាតមួយដៃចូលមកពេញបាទចូលពេញធាក់ឆ្វេងធាក់ឆ្វេងមួយទៀតតតឆ្វេងខាងក្រោមធាក់ដងខ្លួនបាត់ឆ្វេងបាត់ស្ដាំតាមបេកោតាមខ្លួនរបស់គាត់ធាក់ឆ្វេងចូលដងខ្លួនមួយជើងទៀតអូហូយធាក់ឆ្វេងចូលជើងតត់ឆ្វេងជើងអូហេតត់ស្ដាំអូយមកដៃម្នាក់តត់ស្ដាំមកជើងរបស់ខ្លួនទៀតធាក់ឆ្វេងមួយជើងចូលដងខ្លួនមួយទៅមួយមកពេញសាច់ឆ្វេងមួយដៃចូលមុខតោះស្ដាំមួយជើងលូកស្ដាំមួយដៃទៀតចាប់បានរបូតទៅវិញមកអូហូយគុនឡង្គូស៊ីនធ្វើតាមមិនចាទឹកទី1រឹងមាំជាប់ធន់នឹងអាកាសធាតុគុកផលិតស័ក្តិផលិតដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2015ស្របអាលុយមីញ៉ូម 55% និងសង្កសី 45% មាន5ស្រទាប់ការពារនិងធានារយៈពេលចំនួន10ឆ្នាំ ISI Palm ជាប់ធន់ជីនេរ៉ុនISI Palm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ទស្សនាការប្រកួតគូទី3ទឹកទី2ក្នុងសប្តាហ៍ទី12បង្គោលក្រហមហ៊ុនឡង្គូស៊ីនបង្គោលខៀវគឺកីឡាករអបសាយអូសាយអូសឺបាទអូសាយសចរិទ្ធិពេលនេះអូហូកែ
ជើងចំចំកណ្ដាលភក្ត្រាឆ្វេងម្ដាយចូលមកទៀតកាក់ឆ្វេងអោសាយដល់ចូលមួយមួយតប់ស្ដាំអោសាយយេគួរឡើយស្ដាំពីដៃស្ទួនគាត់ឆ្វេងឆ្វេងម្ដាយទៀតចូលមកកាក់ឆ្វេងចូលដងខ្លួនតប់ស្ដាំមកជើងទៀតអោសាយគាត់ធ្វើតែម្ដងលូកឆ្វេងម្ដាយចូលកណ្ដាលភក្ត្រាឆ្វេងចូលពោះតប់ស្ដាំខាងក្រោមលូកឆ្វេងម្ដាយក្រាមុខលេងលេងប៉ះតិចតិចបាទចូលមកដល់ទឹកទី2នេះមកដល់នាទីនេះចាប់ដើមអាចតែ slow តប់ស្ដាំខុនឡាំងកូស៊ីនឆ្វេងខុនឡាំងកូស៊ីនចាប់ជើងបានតប់ស្ដាំបាយពីដៃស្ទួនហើយញក់មែនតែនណាស្ដាំមួយទៀតអោសាយធាក់ឆ្វេងអោសាយលូកឆ្វេងអោសាយតប់ស្ដាំស្ដាំម្ដាយចូលគុំតិចសងវិញដល់ខុនឡាំងកូស៊ីនជាប់អីចង្គង់លើហើយចង្គង់ឆ្វេងសងដល់ជាប់បាទហនុមានជ្រែងជើងលោកអញ្ញាកដាលោកអិនខឹមរិទ្ធបំបែកឲ្យប្រគួតបន្តទៀតខាងគុំចលោឆ្វេងប្រាក់បាសស្មងជើងឆ្វេងម្ដាយចូលមុខស្ដាំមួយទៀតចូលគុំតិចហើយក៏ជ្រែងជើងឆ្កួងស្ដាំចូលផ្លូវជួងឆ្វេងចូលផ្លូវទៀតខ្ទាស់ដៃជាប់ក្រិបជាប់ក្រិបជាប់ដើរចូលមួយមួយនេះសិទ្ធិអ្នកមានបាច់គុណបាត់ពិសោធន៍ដូចគ្នាអញ្ចឹងការក្រិបនេះមិនមែនចេះតែក្រិបឬក៏គៀបបានទេលោកឆ្វេងលោកឆ្វេងធាក់ឆ្វេងចូលជើងតត់ឆ្វេងបាត់ខុំធាក់ស្ដាំមកជើងចូលខុំដូចគ្នាធាក់ឆ្វេងក៏តត់ស្ដាំជោគអាលោកស្ដាំម្ដាយដាក់ឆ្វេងចូលដងខ្លួនដាក់ឆ្វេងទៀតដាក់មួយចូលមុខវិញអូយនេះមកពេញដូចគ្នាកែងតបស្ដាំកាត់ទៅតបលើអត្រីអាយូយអារៀងរបស់ខុនឡាំងគូស៊ីនរៀងហ្វីតគេហៅថាហ្វីតមុំរបស់តបស្ដាំអូស្ដាំម្ដាយចូលមុខវិញឡាំងកើទៀងបាទអូយចាប់សង្វៀនតន់ដើម្បីទៅទឹកភ្នែនបាទតត់ក្រោមលេងលេងហើយក៏ធាក់ឆ្វេងក្នុងសប្តាហ៍ទី12មកគូទី3ទឹកទី3មកគោលក្រហមមកគឺកីឡាករគុនឡាំងកូស៊ីមកគោលគឺកីឡាករអោសាយសចវិជិត8រៀវប្រាក់ឆ្វេងបាទចូលមកដល់ទឹកនេះគឺគេហៅថាចាប់ផ្ដើមមកគឺ slow មួយមួយសិនតែម្ដាយម្ដាយបាយទឹកចាយលូកម្ដាយយ៉ាងទៅទាត់ស្ដាំមួយជើងប្រាក់ឆ្វេងមួយជើងថយតាមរូបមុនឆ្វេងម្ដាយបាយទឹកចាយទាត់ស្ដាំលូកស្ដាំម្ដាយវិញបាយទឹកដូចគ្នាឆ្វេងម្ដាយបាយទឹកបាទទាត់ស្ដាំសងវិញលូកឆ្វេងម្ដាយធាក់ឆ្វេងមួយជើងចូលដងខ្លួនអូហូយធាក់ឆ្វេងមួយជើងចូលដងខ្លួនទៀតខុនឡាំងកូស៊ីនតត់ឆ្វេងមួយជើងបាត់ខុំតន់ធាក់ឆ្វេងសងវិញមួយជើងតាមវាកធាក់ឆ្វេងចូលកដាលតាមទ្រូងតត់ស្ដាំអោស្ដាំមួយសងវិញបាទរឹតគ្រាគ្រីបជាប់ចុងគងស្ដាំអូយផ្លិតដាច់បាទលូកឆ្វេងម្ដាយចូលមកកៃស្ដាំមួយផោអូចូលមកកៃចូលមកកៃនេះធ្ងន់មែនតើណាកៃរបស់កីឡាករអូសាយសចូលជិតពេលរីវអាបាយចំហធ្ងន់មែនតើណាគប់បាកំឡុងគប់នេះធ្ងន់មែនតើបងកូគីវអូសៃអ្នកកីឡាករបង្កូក្រោះដោយបង្កូក្រោះសន្លប់ទៅក្នុងទឹកទី3